កាឡាទីជំពូក4ខ្ញុំសូមជម្រាបថាដរាបណាកូនដែលទៅទទួលមរតកនៅក្មេងនៅឡើយគេមិនខុសពីខ្ញុំបំរើទេថ្វីត្បិតតែគេជាម្ចាស់លើទ្រព្យសម្បត្តិទាំងអស់ក៏ដោយកូននោះនៅក្រោមការឃុំឃ្រងរបស់អ្នកអាណាព្យាបាលនិងអ្នកមើលខុសត្រូវលើទ្រព្យសម្បត្តិរហូតដល់ពេលដែលឪពុកបានកំណត់ទុករីឯយើងវិញក៏ដូច្នោះដែរកាលនៅក្មេងខ្ចីនៅឡើយយើងធ្វើជាខ្ញុំបំរើនៃអវយវ័យជាអរូបដែលមានឥទ្ធិពលលើលោកីយ៍នេះប៉ុន្តែលុះដល់ពេលកំណត់ហើយព្រះជាម្ចាស់ក៏ចាត់ព្រះបត្រារបស់ព្រះអង្គឲ្យមកប្រសូតចេញពីស្ត្រីហើយប្រសូតក្រោមអំណាចរបស់វិន័យផងដើម្បីលុះអស់អ្នកដែលស្ថិតនៅក្រោមអំណាចវិន័យនិងឲ្យយើងទទួលឋានៈជាបុត្ររបស់ព្រះអង្គបងប្អូនពិតជាបុត្ររបស់ព្រះជាម្ចាស់មែនព្រោះព្រះអង្គបានចាត់ព្រះវិញ្ញាណនៃព្រះបត្រារបស់ព្រះអង្គឲ្យមកសន្ធិដ្ឋក្នុងចិត្តយើងគឺព្រះវិញ្ញាណនេះហើយដែលបន្លឺព្រះសូរសៀងឡើងថាអាប់បាអោព្រះបិតាដូច្នេះអ្នកមិនមែនជាខ្ញុំអំរើទៀតទេគឺអ្នកជាបុត្ររបស់ព្រះអង្គវិញបើអ្នកជាបុត្រមែនអ្នកក៏ត្រូវទទួលមរតកដែលព្រះជាម្ចាស់ប្រទានឲ្យនោះដែរកាលពីដើមបងប្អូនពុំស្គាល់ព្រះជាម្ចាស់ទេហើយក៏ធ្វើជាខ្ញុំអំរើរបស់ព្រះនានាដែលមិនមែនជាព្រះពិតប្រាកដតែឥឡូវនេះបងប្អូនស្គាល់ព្រះជាម្ចាស់បើនិយាយឲ្យចំព្រះអង្គបានស្គាល់បងប្អូនហើយហេតុដូចម្តេចបានជាបងប្អូនបែរជាវល់ទៅចុះចូលនឹងអ្វីៗជាអរូបដែលមានឥទ្ធិពលក្នុងលោកីយ៍ហើយចង់បំរើឥទ្ធិពលដល់ទុនខ្សោយគ្មានបារមីទាំងនោះសារជាថ្មីវិញដូច្នេះបើបងប្អូនគោរពថ្ងៃខែគោរពរដូវនិងគោរពឆ្នាំខ្ញុំបារម្ភក្រែងតែការនឿយហត់ដែលខ្ញុំធ្វើសម្រាប់បងប្អូនត្រឡប់ទៅជាឥតបានផលអ្វីសោះបងប្អូនអើយខ្ញុំអង្វរបងប្អូនថាសូមកាន់ចិត្តឲ្យបានដូចខ្ញុំដូចខ្ញុំបានកាន់ចិត្តដូចបងប្អូនដែរបងប្អូនពុំបានធ្វើអ្វីខុសចំពោះខ្ញុំទេបងប្អូនជ្រាបស្រាប់ហើយថាខ្ញុំបាននាំដំណឹងល្អមកជូនបងប្អូនជាលើកទី1មកពីខ្ញុំមានសុខភាពទន់ខ្សោយក៏ប៉ុន្តែទោះបីជំងឺរបស់ខ្ញុំបានបណ្ដាលឲ្យបងប្អូនលំបាកយ៉ាងណាក៏ដោយក៏បងប្អូនពុំបានមើលងាយឬស្អប់ខ្ពើមខ្ញុំដែរផ្ទុយទៅវិញបងប្អូនបានទទួលខ្ញុំទុកដោយទទួលទេវតារបស់ព្រះជាម្ចាស់ឬដោយទទួលព្រះគ្រីស្ទយេស៊ូវដែរតើអំណរសប្បាយដែលបងប្អូនធ្លាប់មានកាលពីមុននោះនៅឯណាត្បិតខ្ញុំហ៊ានធ្វើជាសាក្សីថានៅពេលនោះសូមបីតែភ្នែករបស់បងប្អូនក៏បងប្អូនសុខចិត្តខ្វះឲ្យខ្ញុំដែរប្រសិនបើបងប្អូនអាចធ្វើបានឥឡូវនេះតើបងប្អូនចាត់ទុកខ្ញុំជាសត្រូវមកពីខ្ញុំនិយាយសេចក្តីពិតឬរីឯពួកគេវិញគេយកចិត្តទុកដាក់នឹងបងប្អូនណាស់តែក្នុងគោលបំណងមិនល្អទេគេចង់បំបែកបងប្អូនចេញពីយើងដើម្បីឲ្យបងប្អូនយកចិត្តទុកដាក់ចំពោះគេវិញតែប៉ុណ្ណោះការយកចិត្តទុកដាក់ដោយមានគោលបំណងល្អគ្រប់ពេលវេលានោះត្រឹមត្រូវហើយគឺមិនគ្រាន់តែនៅពេលដែលខ្ញុំនៅជាមួយប៉ុណ្ណោះទេកូនចៅអើយខ្ញុំឈឺចាប់ក្នុងការបង្កើតអ្នករាល់គ្នាសារជាថ្មីប្រៀបបីដូចសត្រីឈឺចាប់នៅពេលហៀបនឹងឆ្លងទលេយ៉ាងនោះដែរគឺរហូតតតែព្រះគ្រីស្ទបានកើតជារូបរាងឡើងក្នុងអ្នករាល់គ្នាខ្ញុំចង់នៅជិតបងប្អូនឥឡូវនេះណាដើម្បីនិយាយជាមួយបងប្អូនផ្ទាល់តាមរបៀបមួយផ្សេងទៀតត្បិតខ្ញុំទាល់គំនិត
មិនដឹងជាត្រូវសរសេរយ៉ាងដូចម្តេចមកបងប្អូនទេបងប្អូនដែលជាអ្នកចង់ចុះចូលនឹងក្រឹតវិន័យអើយសូមប្រាប់ខ្ញុំមើលតើបងប្អូនមិនយល់សេចក្តីដែលក្រឹតវិន័យចែងទុកមកទេឬក្នុងគម្ពីរមានចែងទុកមកថាលោកអាប់រ៉ាហាំមានកូនប្រុស2នាក់គឺម្នាក់ជាកូនរបស់ស្ត្រីអ្នកងីម្នាក់ទៀតជាកូនរបស់ស្ត្រីអ្នកជីក៏ប៉ុន្តែកូនរបស់ស្ត្រីអ្នកងីនោះជាកូនកើតមកតាមរបៀបលោកពេយរីឯកូនរបស់ស្ត្រីអ្នកជាវិញកើតមកតាមព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់យើងអាចចាត់ទុករឿងនេះជានិមិត្តរូបមួយដែរត្បិតស្ត្រីទាំងពីរនេះជាតំណាងសម្ព័ន្ធមេត្រី2ម្នាក់ជាតំណាងនៃសម្ព័ន្ធមេត្រីដែលចងនៅភ្នំស៊ីណៃគឺនាងហាកាដែលបង្កើតកូនជាខ្ញុំបំរើនាងហាកាជាតំណាងភ្នំស៊ីណៃនៅស្រុកអារ៉ាប់ជានិមិត្តរូបនៃក្រុងយេរូសាឡឹមសពថ្ងៃនេះត្បិតនាងហាកានិងកូនចៅរបស់នាងសុទ្ធតែជាអ្នកងីរីឯក្រុងយេរូសាឡឹមនៅឋានលើវិញគឺស្ត្រីអ្នកជីដែលជាមាតារបស់យើងនឹងហើយត្បិតមានចែងទុកមកថានាងជាស្ត្រីអានាងជាស្ត្រីមិនបានបង្កើតកូនអើយចូលអសប្បាយឡើងនាងពុំធ្លាប់ឈឺផ្ទៃអើយចូលបន្លឺសំឡេងស្រែកដោយអំណរឡើងបិទកូនរបស់ស្ត្រីដែលប្តីបោះបង់ចោលនោះនឹងមានចំនួនច្រើនជាងកូនរបស់ស្ត្រីដែលមានប្តីទៅទៀតបងប្អូនអើយបងប្អូនបានកាត់មកតាមព្រះបន្ទូលសន្យាដោយលោកអ៊ីសាដែរប៉ុន្តែពីអតីតកាលកូនដែលកាត់មកតាមរបៀបលោកីបានធ្វើទុកបៀតបៀនកូនដែលកាត់មកតាមព្រះវិញ្ញាណយ៉ាងណានៅបច្ចុប្បន្នកាលក៏នឹងមានយ៉ាងនោះដែរតើក្នុងគម្ពីរមានចែងទុកដូចម្តេចគឺមានចែងថាចូលបណ្ដេញស្ត្រីអ្នកងារនិងកូនរបស់នាងចេញទៅបិទកូនរបស់ស្ត្រីអ្នកងារពុំត្រូវទទួលមរតករួមជាមួយកូនរបស់ស្ត្រីអ្នកជាឡើយហេតុនេះបងប្អូនអើយជើងមិនមែនជាកូនរបស់ស្ត្រីអ្នកងារទេគឺជាកូនរបស់ស្ត្រីអ្នកជា